មានសួរបងប្អូនទាំងអស់គ្នាជួបជាមួយខ្ញុំម្ដងទៀតថ្ងៃនេះនេះអត់មានមកវិធីអីទេមករីគុណគេតែម្ដងបាទចាំបន្តិចតើតូននឹងប្រសាសបោះសន្តាច់យុរដ្ឋមន្ត្រីការផឹកមិញធ្វើខ្ញុំអត់ទ្រាំអត់រីគុណអត់បានហ្មងបាទព្រោះអឺមែនជាលើកទី1ទេពីរលើកហើយដែលសម្ដេចបាននិយាយអំពីបញ្ហាបន្លែគីមីនេះបាទអឺសូមចាំតិចខ្ញុំនឹងបន្តការនិយាយបានក្បោះក្បាយជាងនេះតិចសាយបញ្ចូលមួយតើតួសម្លេងបានឮច្បាស់បាទនេះទាញមកបន្លែមួយចានហ្មងបន្លែឥឡូវអ្នកដែលមើលនេះឡើងប្រមាណអ្នកឯងចាំឡើង 2K ចាំខ្ញុំនិយាយបន្លែសក់នេះសក់យើងខ្ញុំទិញមកសម្ដាណាគីមីណាអត់គីមីទេអានេះស្បៃបាទស្បៃយើងណាបន្លែមួយចានហ្មងកាប់ផ្ទះខ្ញុំមិនសូវចាញ់ញ៉ាំអីទេនិយាយមែនតើទៅទិញទៅក្រៅយកមកញ៉ាំទេហើយអត់ដឹងថាណាគីមីហើយក៏អត់ដឹងថាណាមានគីមីឬក៏អត់គីមីដែរប្រជាពលរដ្ឋដែលកំពុងតែមើលនេះហើយខ្ញុំទោះទាយថាប្រជាពលរដ្ឋទូទាំងប្រទេសរួមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការសាធារណៈតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ដឹកនាំជាតិថ្នាក់ក្រោមជាតិប្រជាពលរដ្ឋនៅតាមស្រុកស្រែចំការពុកម៉ែពូមីងបងប្អូននិងអ្នកដែលកំពុងស្ដាប់នេះអ្នកទាំងអស់គ្នានៅក្នុងប្រជាជាតិកម្ពុជាដែលមិនទាន់បានសិក្សាពីបច្ចេកទេសមើលបន្លែនឹងគីមីនេះគ្មានណាដឹងទេតែខ្ញុំរៀនដល់អ្នកដល់នេះខ្ញុំមិនដឹងណាណាមានគីមីអត់គីមីផងបាទតែយើងមកប្រើភាសាមិនមែនម្ដងទេ2ដង3ដងក្នុងនាមជាឋានៈដឹកនាំជាតិមួយឋានៈដឹកនាំជាតិនិយាយ10ឃ្លាអ្នកត្រូលគេយក7ឃ្លាយកមកត្រូលហើយបាទ7ឃ្លាគេយកមកត្រូលបានបាទហើយនិយាយ10ឃ្លាមាន7ឃ្លាដែលគេយកមកត្រូលបាទទៅហើយបាទអញ្ចឹងយើងសិក្សាសម្ដីយើងម្ដងទៀតមិនមែនថានេះជាការបដៅអីណាអត់ទេប៉ុន្តែស្ដាប់ទៅវាហាក់បីដូចជាភ្លាវពេកមិនមែនមកលើកហើយក៏នេះដែរវាឡើងដល់2លើកហើយដែលសម្ដេចនាយករដ្ឋមន្ត្រីរបស់យើងជាប្រមុខឋានៈដឹកនាំហើយមិនមែននិយាយក្នុងផ្ទះមិនមែននិយាយលក្ខណៈលេងសើចទេនិយាយនៅលើវេទិកាសាធារណៈថាណែបើសិនជាបន្លែមានគីមីហូបទៅឈឺកុំមកបន្ទោសពេទ្យកុំមកបន្ទោសរដ្ឋមកពីខ្លួនឯងទិញមើលសួរថាអ្នកចេះមើលដែរអត់ហេតុអីបានរដ្ឋគេវេះពីទំនួលខុសត្រូវលើបន្លែគីមីមួយនេះមិនមែនម្ដងទេពីដល់គិតពីទំនួលខុសត្រូវមួយនោះងល់គ្រាន់តែរឿងបន្លែគីមីនឹងមួយគិតពីទំនួលខុសត្រូវចោះតម្រន់តែរឿងផ្សេងទៀតបាទហេតុអីបានខ្ញុំថាបន្លែគីមីបន្លែវាស្ថិតក្នុងទំនួលខុសត្រូវរបស់រដ្ឋចោះកម្មគនត្រូលបង្កើតមកដើម្បីអីណាអ្នកជំនាញផ្នែកចំណីអាហារបង្កើតមកដើម្បីអីអីវ៉ែអីវ៉ាន់មានគីមីទាំងអស់លក់នៅតាមទីផ្សារតើអ្នកដែលគ្រប់គ្រងផ្សារហ្នឹងគាត់យកប្រាក់ខែពីរាជដែលរាជបង់ពន្ធហ្នឹងយកមកធ្វើការអីគេរាជមានកាតព្វកិច្ចបង់ពន្ធទៅឲ្យរដ្ឋដើម្បីឲ្យរដ្ឋចាត់តាំងគ្រប់ផ្នែកពាក់ព័ន្ធទាំងអស់ធ្វើការតាមជំនាញរបស់ខ្លួនពីនិតឲ្យបានត្រឹមត្រូវធានាឲ្យបានសុខមាលភាពរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសធានាសុខគ្រប់បែបយ៉ាងគឺរាជជាអ្នកចេញថ្លៃពន្ធជួលឲ្យរដ្ឋបម្រើការងារនឹងឲ្យបើសិនជារាជត្រូវទៅសិក្សាអំពីបន្លែគីមីទៅសិក្សាពីបន្លែគីមីទិញផងអីផងណាត្រូវចេះមើលខ្លួនឯងទៀត
ហើយរត់ធ្វើការគេរងឯងរត់ធ្វើការគេបើសិនជានិយាយភាសាថាបើសិនជាអ្នកឯងទៅទិញបន្លែគីមីណាមកពីអ្នកឯងមិនចេះមើលបានអ្នកឯងឈឺក៏មកបន្ទោសរត់អញ្ចឹងបានន័យថាគ្រឿងញៀនណាហូរចូលមកពីអ្នកឯងជក់មិនបាច់ចាប់ទេក៏មកបន្ទោសរត់រត់អត់ខុសអីទាំងអស់ចាំបានន័យថាអញ្ចឹងមែនខ្ញុំថាបើសិនជានៅតែនិយាយបែបនេះទៀតអត់កើតទេມັນធ្វើតែបាត់សិលឹកឆ្នោតទេវាបាត់ច្រើននេះតទៅទៀតគ្រាន់តែរឿងបន្លែមួយគិតពីការទទួលខុសត្រូវធ្ងន់ម៉ាស់រឿងទូតាតមួយគិតពីការទទួលខុសត្រូវតទៅ2ដងហើយខ្ញុំបាននិយាយទៀតកាលពីថ្ងៃមុនខ្ញុំថាសង្ឃឹមថាឆ្នាំថ្មីអត់មានអីភ្លាវទេតែដល់នេះមិនមែនភ្លាវទេលក្ខណៈចង់ចាប់ហើយល្វីងទៀតនឹងខ្ញុំរីកគុណត្រង់ត្រង់ទៅសម្ដេចញូថាសូមមកសម្ដេចលោកមេតានេះពេលខ្លះគាត់ stress មកពីណាពីណីអីចឹងទៅចេះតែនិយាយឲ្យធូរអារម្មណ៍បន្តែធូរអារម្មណ៍បែបហ្នឹងអត់កើតទេធ្វើឲ្យមន្ត្រីថ្នាក់ក្រោមមកគាត់ហ្នឹងបង្ងើយកតាឲ្យបដ ாய் គីមីនៅក្នុងស្រុកគីមីលើបន្លែចំណីអាហារវាជាការសម្លាប់នៅសុខុមាលភាពរបស់ប្រជាពលរដ្ឋដោយប្រយោលឈ្មោះអាជីវករដែលលក់របស់គីមីទាំងអស់ហ្នឹងរត់ទៅដាក់ទោសឲ្យបានធ្ងន់ធ្ងរហើយអ្នកណែគ្រប់គ្រងលើចរាចរណ៍ទីផ្សារគ្រប់គងបន្លែឧបភោគបរិភោគអស់ហ្នឹងគឺជាអ្នកមានទំនួលខុសត្រូវទៅលើហ្នឹងមិនមែនប្រជាពលរដ្ឋទេបានន័យថាបើគ្នាជាអ្នករងគ្រោះហើយទៅហូបអារបស់ប៉ះគីមីដោយសារអាជីវករឃ្លានចង់បានចំណេញអត់យករបស់ដែលមានក្នុងស្រុកទេសុខចិត្តទៅយកពីយួនសុខចិត្តទៅយកពីថៃយកមកគ្រប់គងលក់ឲ្យតែបានចំណេញឲ្យតែបានលុយណាគ្នារងគ្រោះដោយសារពួកអាជីវករអត់មានគូក្បាលហ្នឹងមកតាំងហើយខូចសុខភាពហើយរដ្ឋាភិបាលទម្លាក់កំហុសឲ្យទៀតអត់ទៅអត់ទៅគាត់ថ្ងៃខ្ញុំញ៉ាំមិនដឹងថាអាណាមានគីមីអត់គីមីប៉ះអេតិចឈឺប៉ះអេតិចឈឺរត់ទៅប៉ែតប៉ែតអត់មានបច្ចេកទេសអីទាំងអស់ប៉ែតខោយមានតែខោយខ្លាំងបាទអាងអីរត់បញ្ជូនយកលុយទៅតឲ្យបរទេសប្រទេសថៃប៉ែតប្រទេសថៃប្រទេសយួនឈឺហើយពីសពេញហ្នឹងការសម្លាប់សុខុមាលភាពរបស់ប្រជាជនខ្មែរដោយប្រយោលដោយអាជីវករឃ្លានចង់បានចំណេញដោយប្រព័ន្ធគ្រប់គ្រងមួយគេហៅថាអង្គទីគរការពារសង្គមប្រព័ន្ធគ្រប់គ្រងតកាថាវាខ្សោយហើយមេរោគគឺវាយលុកតែម្ដងអាប្រព័ន្ធគ្រប់គ្រងហ្នឹងចេះតែបិទច្រមុះបិទមាត់អាបន្លែនោះហូរចូលមកក៏ហូរទៅតាមព្រំដែនយួនក៏ហូរទៅយូរយូរប្រទេសខ្មែរជាតំបន់ដែលជាហៅថាប្រទេសកសិកម្មសំបីតែស្រកីក៏នាំចូលមកពីយួនដែរបាទក៏នាំចូលមកពីយួនដែរអាហ្នឹងគឺកំហុសអាជីវករកំហុសអ្នកគ្រប់គ្រងផ្នែកហ្នឹងបាទមន្ត្រីកម្មគនត្រូលនេះដែលបណ្ដោយឲ្យពួកគាត់ចេះតែនាំចូលមកតែខ្មែរក្រលហេមលហាមលោទៅដល់ថ្នាក់អត់មានដីសម្រាប់ដាំបន្លែគ្រប់គងក្នុងស្រុកនេះក៏យ៉ាងម៉េចមែនទេដាំបានហើយមានដំឡូងមានពោតទៅជាចោះថោកណាមានកម្លាំងដាំទៀតគេថាខ្មែរក្ររត់ទៅចំណាក់ស្រុកដោយសារតែគាត់មិនដោយសារតែគាត់ខ្ជិលអាហ្នឹងភាសាគេនិយាយនៅពេលដែលដាំបាននេះគាត់អាសាហើយនេះដាំចេញមកហើយនេះអត់ធានាទីផ្សារធីបវាទុកចោលហើយបើកប្រហូរមកពីវៀតណាមពីអីមកហូរចូលមកអែបន្លែមានគីមីគីអីហ្នឹងញ៉ាំហើយឈឺទៀតឈឺហើយរត់តាមពីបានដាក់កំហុសទៀតថាអ្នកឯងឈឺដល់សារអ្នកឯងទិញអត់ចេះមើលសួរថាអ្នកណាមានផ្នែកចេះមើលព្រោះកើតដល់សង្គមអញ្ចឹងព្រោះអត់កើតទេខ្ញុំនិយាយភាសាថាព្រោះអត់កើតហ្នឹងតាំងមានថាបើលោកឯងមិនពេញចិត្តចាញ់ពីស្រុកទេអត់ទេខ្ញុំអត់ទេប្រទេសរបស់ខ្ញុំមានទភូមិខ្ញុំខ្ញុំត្រូវការបើថាវាខុសត្រង់ហ្នឹងរិះគន់ឲ្យកែត្រង់ហ្នឹងកែបានបានបានអត់ដឹងធ្វើម៉េចទេយើងរិះគន់ឲ្យគេអត់កែហ្នឹងអត់អត់ដឹងធ្វើម៉េចទេបាទអានឹងបន្លែគីមីមិនម្ដងទេនិយាយពីរដងហើយបើសិនជាខ្ញុំជានាយករដ្ឋមន្ត្រីខ្ញុំអត់ហ៊ាននិយាយខ្មាស់មកខ្លួនឯងនិយាយវាអត់រួចធ
ធម្មតាយើងមិនដឹងមនុស្សយើងអត់មានបានសិក្សាផ្នែកបច្ចេកទេសនឹងទេបាទយើងអត់មានបានសិក្សាផ្នែកបច្ចេកទេសនឹងទេបាជាបរតខ្មែរបើគាត់ឆ្នាំរហូតទៅដល់ថ្នាក់ដឹងថាបន្លែណាមានគីមីឬគ្មានគីមីខ្ញុំនិយាយតែមួយម៉ាត់ឯងសម្ដេចអត់មានអាចកាន់អំណាចបាន30ឆ្នាំនេះមែនស្ដាប់ឲ្យតាន់បើសិនជាបាជាបរតខ្មែរមានចំណេះដឹងរហូតទៅដល់ឃើញថាបន្លែអស់នេះមួយណាមានគីមីមួយណាអត់គីមីសម្ដេចអត់មានកាន់អំណាចបានយូរចឹងឯងគាត់ជួបបោះឆ្នោតឲ្យសម្ដេចយូរហើយបាទព្រោះមន្ត្រីថ្នាក់ដឹកនាំដាក់ក្រមមកសម្ដេចខូចខូចហ្នឹងបាទវាមានគីមីហ្នឹងមកពីអាមន្ត្រីអស់ហ្នឹងខូចបើអញ្ចឹងវាអត់មានអាបន្លែគីមីហ្នឹងជ្រៀតជ្រែកចូលមកទេហ្នឹងហើយដោយសារតែគាត់ខ្សោយដោយសារតែប្រជាពលរដ្ឋខ្សោយបានមានអាបន្លែគីមីហ្នឹងចេះតែចូលមកហើយគាត់តែអត់ដឹងគាត់ចេះតែហូបទៅបើគាត់មានចំណេះដឹងរហូតដល់មានភ្នែកទិព្វឃើញណាស់ណែអាបន្លែហ្នឹងមានគីមីអត់គួរទិញទេណាបើគាត់មានភ្នែកទិព្វដល់ថ្នាក់ហ្នឹងគណៈបព្វជិជនត្រូវបានគេមិនបោះឆ្នោតឲ្យយូរហើយអានេះខ្ញុំនិយាយពាក្យពិតតែម្ដងហើយពាក្យពិតដែលខ្ញុំរិះគន់មិនមែនជាពាក្យសម្ដេចធ្វើអីក៏ត្រូវអូអនុសាសន៍សម្ដេចត្រឹមត្រូវពេលល្ងាចឡើងនៅពេលដែលសម្ដេចប្រកាសថាដកមន្ត្រីផ្កាយ3ដែលឆ្លោះជាមួយបលិសចរាចរហ្នឹងចោលដកដកចោលអូអាថ្នាក់ក្រោមត្រូវអនុសាសន៍សម្ដេចត្រូវអាអនុសាសន៍សម្ដេចត្រូវដល់ពេលល្ងាចឡើងអូសម្របសម្រួលគ្នាវិញអត់ដកទេធ្វើអញ្ចឹងវាដូចធ្ងន់ធ្ងរពេកអូអានោះសាសម្ដេចត្រូវអានោះសាសម្ដេចត្រូវអាក្រុមក្រុមចាំត្រូវរហូតទៅណាលើខុសក៏ខុសទៅហើយមួយទៀតនៅពេលដែលថ្នាក់ដឹកនាំធ្វើអីខុសហើយអាអ្នកក្រោមនេះគិតតែត្រូវឃើញមិនឃើញខុសហើយដឹងក្នុងចិត្តថាអាហ្នឹងខុសបើថាត្រូវសម្ដេចធ្វើត្រូវថ្នាក់ដឹកនាំធ្វើត្រូវត្រូវត្រូវអញ្ចឹងហាក់បែបដូចជាជំរុញឲ្យគាត់កាន់តែខុសលើដើមហើយអត់អាចស្ដារបានមកវិញរឿងកិច្ចការប្រទេសជាតិទេជាតិនៅក្នុងប្រព័ន្ធនយោបាយក្នុងរឿងសង្គមខ្ញុំអត់មាននិយាយរឿងនយោបាយខ្ញុំនិយាយរឿងសង្គមសាសនាពូបន្លែខ្ញុំញ៉ាំរាល់ថ្ងៃលោកអើយបើសិនជាលោកថាអានឹងជាកំហុសរបស់ខ្ញុំមកពីខ្ញុំភ្លើមចេះទិញចេះមើលអានឹងដាក់ទម្ងន់អយុត្តិធម៌មកលើប្រជាពលរដ្ឋដែលគាត់បានបង់ពន្ធបំពេញកាតព្វកិច្ចជូនរដ្ឋដើម្បីឲ្យរដ្ឋបម្រើការងារនឹងឲ្យគាត់រដ្ឋអត់បម្រើការងារនឹងឲ្យគាត់គិតវិញពីការទទួលខុសត្រូវទម្លាក់កំហុសទៅលើគាត់ទៀតអានេះជាទម្ងន់អយុត្តិធម៌មួយបាទវាអត់ខុសពីរឿងច្រើនដែលខ្ញុំបានឃើញកន្លងមកបាទបើសិនជាបើបោរថយន្តតបុកនឹងរនាំងបាំងចៃផ្លូវសបើសិនជាចតឡាននៅម្ដុំវត្តភ្នំអាលុំដើមឈើបាក់អត់ដឹងបើសិនជាជីកទៅជន់លូសបើសិនជារត់អត់ដាក់គម្របលូទេចំហចោលគ្នាជីកម៉ូតូមកលឿនធ្លាក់លូនឹងងាប់មកពីហើយជីកភ្លឺអត់ចេះមើងងាប់ខ្លួនឯងតែយើងចាំតែបើយូរពេកអត់ដឹងអត់